ពេលដែលបងបានឃើញស្រីនំហើយពេលគំគួតណាចង់តែស្រដីប្រកែស្រីខាស្នេហាស្នេហាលូដល់ខ្យោស្បានពេលដែលបានជួមជាថ្មីនឹងហានិស័យព្រះប្រទៀនឲ្យជីវិតគោកសោនឹងទុរយាមានមេត្តាយល់ចិនបងហើយរនៅប្រលឹងក្នុងខាងនឹងបងដែលលួចស្នាព្រោះហើយជាគូមាសនាហើយចិនដាលក្នុងឡាយបើសិនជានេះអាផមអូនឡាយជាព្រមអ្នកដងទេតែរួចនៅរៀងនៅតែជួបស្រីជាអ្នកជួបស្រីជានិង